តើគិតបែបណាទោះបីមានការជូនដំណឹងពីរដ្ឋបាលខណ្ឌចំការមនយ៉ាងណាក៏ដោយតែម្ចាស់រថយន្តទាំងអស់នេះមិនព្រមស្ដាប់តាមការណែនាំរបស់រដ្ឋបាលខណ្ឌចំការមននោះទេនៅតែបន្តយករថយន្តទាំងអស់នេះមកឈប់និងចតនៅលើផ្លូវយ៉ាងអនាធិបតេយ្យមកកជាការកស្ទះដដែលតាមការលើកឡើងរបស់បងប្អូនជីវរដ្ឋលោកបានលើកឡើងថាសំណូមពរឲ្យសមាជិកមន្ត្រីអនុវត្តច្បាប់ប្រើវិធានការច្បាប់ស្ទូចយកទៅទុកឬក៏ផាកពីនៃតែម្ដងទៅប្រិមិត្តពុកម៉ែបងប្អូនច្បាប់ស្ដីអំពីផ្លូវថ្នល់មានហើយយើងទន្ទឹងរង់ចាំមើលក្រោយវិធានការរដ្ឋបាលខណ្ឌចំការមនបានជូនដំណឹងតាមឃោសនាស័ព្ទរួចរាល់ហើយតែរថយន្តទាំងអស់នេះមិនមែនឈប់តែថ្ងៃទេឈប់ទាំងយប់ឈប់ទាំងថ្ងៃតែម្ដងក្រោយពេលជូនដំណឹងរួចពិតជាមិនធម្មតាលើសអ្វីដែលជាការគិតផងដែរប្រិមិត្តពុកម៉ែបងប្អូននេះគឺជាសកម្មភាពដែលរថយន្តទាំងអស់នេះបានយកមកចតនៅលើខ្នងប្រឡាយបឹងត្របែកស្ថិតនៅតាមបណ្ដោយផ្លូវ100សង្កាត់បឹងត្របែកខណ្ឌចំការមននៅរាជធានីភ្នំពេញយើងមើលការខមមិននិងលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋលោកបានបញ្ជាក់យ៉ាងច្បាស់ថាសូមឲ្យរដ្ឋបាលខណ្ឌចំការមនអនុវត្តវិធានការផាកពិន័យចំពោះពួកគាត់តែម្ដងទៅប្រិមិត្តយើងស្ដាប់ទាំងស្រុងចំពោះការជូនដំណឹងរបស់រដ្ឋបាលខណ្ឌចំការមនទាំងអស់គ្នាបាទសូមជម្រាបសារជាថ្មីដល់ម្ចាស់រថយន្តបស្អាតកង់3ដែលចតនៅលើផ្លូវបលាយលូ105ទាំងអស់ណាបងចាប់ពីថ្ងៃនេះតទៅគឺឲ្យមានការឈប់ចតនៅលើផ្លូវបលាយលូ105ទេដើម្បីកុំឲ្យមានការកកស្ទះចរាចរណ៍ណាបងណាចឹងហើយបងបានលើសូមម្ចាស់រថយន្តបស្អាតកង់3សូមយកចេញជាបន្តណាបងអរគុណ